ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាហើយក៏ជំរាបសួរជាពិសេសចំពោះបងប្អូនស្ត្រីដែលកំពុងតែជ្រើសរើសយកប្តីចារឺក៏ឪពុកម្តាយដែលកំពុងតែមានកូនក្រមុំដែលកំពុងតែជ្រើសរើសកូនប្រសាOf course អើពុកល្អសម្រាប់កូនរបស់យើងចាអ្នកណាគេខ្លះចង់បានប្តីបែបហ្នឹងចាលើកដៃញោមក៏ចង់បានដែរតែខ្ញុំបានហើយហើយចាដោយសារតែខ្ញុំបានប្តីម្នាក់ដែលទៅតាមលក្ខខណ្ឌនិងគេហៅថាប្តីល្អនេះអញ្ចឹងបានចង្ងៃនឹងខ្ញុំចេញវីដេអូមួយដើម្បីមកចែករំលែកដើម្បីឲ្យបងប្អូនស្ត្រីយើងទាំងអស់គ្នាបានប្តីល្អដែរប៉ុន្តែសូមសួរវិញសិនណាសួរមកសំណួរថាបើសិនជាយើងចង់បានប្តីល្អតើយើងល្អនៅ មានបានសួរហើយមានបានសំណួរទី2សួរថាបានត្រៀមខ្លួនហើយនៅធ្វើជាប្រពន្ធរបស់ប្តីល្អនោះហ្នឹងហើយបានត្រៀមខ្លួននៅធ្វើអីគេខ្លះទៅចាបើសិនជាស្រីកមុំក៏ដោយឬក៏អីក៏ដោយនឹងខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាទី1សមត្ថភាពចាទី2អត្តចរិតនិយាយទៅទី1គួរតែអត្តចរិតច្រើនជាងចាអត្តចរិតហើយជាមួយនឹងសមត្ថភាពរបស់យើងចាការតស៊ូតាមខំប្រឹងសួរថា ប្តីល្អឬក៏មនុស្សប្រុសល្អម្នាក់នេះគេចង់បានស្រីរបៀបម៉េចយើងមកធ្វើជាប្រពន្ធចាមនុស្សប្រុសហ៎គេត្រូវការការប្រពន្ធមកប្រពន្ធម្នាក់ដែលមករួមសុខនិងរួមទុកមានន័យថាយើងការប្តីប្រពន្ធចាប់ដៃគ្នាមកធ្វើជាប្តីប្រពន្ធនឹងគ្នាគឺមានន័យថាយើងប្រើប្រាស់ជីវិតគូនឹងសំដំ3កសាងគ្រួសារមួយនឹងចាអញ្ចឹងអំរែកមួយនឹងគឺយើងរែកពីរនាក់យើងជួយគ្នាចាមិនមែនជាបន្ទុករបស់អ្នកណាម្នាក់ឡើយចាកុំគិតណាថាការប្តីមកហើយ មកឲ្យគេចិញ្ចឹមយើងឬក៏ការប្តីមកឲ្យអ្នកឯងត្រូវតែទទួលខុសត្រូវលើជីវិតរបស់យើងអត់ត្រូវទេការប្តីមកឲ្យគឺយើងត្រូវរួមចំណែកទៅក្នុងការកសាងគ្រួសារមួយដ៏ល្អអញ្ចឹងបើយើងចង់បានគ្រួសារល្អចង់បានប្តីល្អតោះតែយើងដែលជាមនុស្សស្រីនេះមានកត្តាល្អដែលធ្វើជាប្រពន្ធល្អធ្វើជាម្តាយល្អសិនចាបងប្អូនស្រីៗបងប្អូនក្មេងៗដែលទើបតែកំពុងតរោះគ្រួសារណា បាទខ្វះចន្លោះនៅចំណុចណាមួយចាប់ផ្ដើមពង្រឹងចាពង្រឹងទាំងអស់គ្នាដើមបីឲ្យទាំងអស់ឲ្យយើងគឺជាជំរឹះមួយរបស់ប្រុសល្អហើយប្រុសល្អនឹងត្រូវការយើងជាប្រពន្ធចាមនុស្សដែលមកតដឹងយើងភាកច្រើនគឺជាមនុស្សប្រុសល្អដោយសារយើងជាស្រីល្អដែលមនុស្សគ្រប់រូបត្រូវការ អញ្ចឹងទាំងអស់គ្នាត្រូវធ្វើជាស្រីល្អដើម្បីអីធ្វើជាប្រពន្ធល្អរបស់គេនិងជាម្តាយល្អរបស់គេចាស្រីល្អគឺអត្តចរិតល្អទំលាប់ល្អចាមានការតស៊ូមានការរីកធំអាកប្បកិរិយាគឺល្អនិយាយស្ដីតែភាសាប្រួរប្រួរចាមិនដូចថាមិនកង់កែមិនហោរឿងខុសរឿងមិនឆេវឆាវចាហើយយើងចេះគិតវែងឆ្ងាយនេះគឺជារឿងសំខាន់ចា បងប្អូនមានដៃជួបទេក្មេងស្រីមកចំនួនគាត់នៅក្មេងទេប៉ុន្តែការគិតរបស់គាត់គិតបានវែងឆ្ងាយគិតអនាគតគ្រួសារមិនគិតតែភាពសប្បាយយើងឧទាហរណ៍ស្ត្រីក្មេងពីរនាក់ចាស្ត្រីក្មេងពីរនាក់ម្នាក់គឺជាស្ត្រីលយឆាយចាហើយគាត់ដូចថាសំទោសហើយណាបើនិយាយខុសចាគាត់តែងខ្លួនអីរៀងគាត់ថាភ្នែកលៀបបីបួនប្រាំពណ៌គាត់នៅក្មុំទេប៉ុន្តែគាត់ចាក់ចកាចាក់ចំអោះ ខែងលោចំអោះក៏ប៉ិតអែហ្នឹងត្រូវចាក់អីចាហ្នឹងខ្ញុំអត់ហ៊ានថាមិនទេណាប៉ុន្តែខ្ញុំចង់ឲ្យក្មេងស្រីៗទាំងអស់គ្នាមនុស្សយើងស្អាតបែបធម្មជាតិយើងអត់មានត្រូវការកែកន្លែងមនុស្សប្រុសល្អគេជ្រើសរើសយកមនុស្សស្រីណាដែលធម្មជាតិដែរជាគេចានៅពេលណាដែលគាត់ជ្រើសរើសយើងធម្មជាតិនៅពេលដែលយើងអត់ធម្មជាតិទៅ ផលល្អគេពិចារណាដែរណាចាយើងនឹងអាចមាននៅតែមាននៅក្នុងរបស់ល្អចូលក្នុងជីវិតយើងអញ្ចឹងប៉ុន្តែគាត់នឹង concern នៅចំណុចកែប្រែរបស់យើងនឹងហើយចាប៉ុន្តែក៏សូមចិត្តមនុស្សប្រុសឲ្យយល់ដែរថាមានមនុស្សស្រីមួយចំនួនគាត់ឆ្លក់វិញទៅនឹងការកែសម្ផស្សតែក៏មានមនុស្សស្រីមួយចំនួនចាំបាច់ ចាបងបងបុរសត្រូវដឹងថាមនុស្សស្រីសម្រស់គឺជារឿងមួយសំខាន់ណាអញ្ចឹងពេលខ្លះគ្នាកើតធម្មជាតិមកច្រមុះគ្នាខោគ្នាត្រូវតែធ្វើឲ្យស្អាតអីអញ្ចឹងណាចាមិនមែនមានន័យថារូបសម្ផស្សគ្នាកែតែចិត្តគេល្អតើមែនទេអញ្ចឹងបើជាស្ត្រីយើងវិញណាបើរូបរាងយើងស្អាតបែបធម្មជាតិហើយមិនគួរកែណាចាយើងកែសម្ផស្សយើងលាបពណ៌សក់ឡើងសាហាវយើងធ្វើខ្លួនអីអញ្ចឹងណាដូចរាងសិចស៊ីចាយើងគិតមើលមើលស្អីក្រមុំទេប៉ុន្តែតែងខ
មានក្មេងមួយចំនួនឥឡូវនិយាយចូលលក្ខណៈអាភិសឬក៏រៀងលេងលេបខាយពាកចាអានឹងមួយទី2កៅភ្នែកមនុស្សស្រីយើងសំខាន់ណាកៅភ្នែកណាអញ្ចឹងបើសិនជាក្នុងករណីថាប្រុសល្អគេមិនឲ្យតម្លៃទៅលើមនុស្សស្រីដែលមានកសែភ្នែកឬក៏អីវិញរៀងចង់ញ៉ែញ៉ែគេយើងមនុស្សស្រីយើងនៅស្រីកមុំតែយើងលក្ខណៈរៀងញ៉ែគេមុនអាហ្នឹងមនុស្សផលល្អអត់ត្រូវការមនុស្សស្រីបែបហ្នឹងឯងមកបើពេលដែលគេការមកហើយប្រពន្ធម្នាក់ហ្នឹងគេពិបាកខ្លួនណាស់ចាអញ្ចឹងបងប្អូនមិនគួរមានទង្វើហ្នឹងទេអញ្ចឹងយើងក្នុងនាមជាមនុស្សស្រីកមុំយើងគួរណាស់តែសុភាពរៀបសារថ្លៃថ្នូរចាដើរនិយាយចាសូម្បីតែយើងញញឹមយើងសើចចាំការហើយចង់សើចឮសោះចោះតែបើមិនទាន់ការទេសើចតិចនឹងហើយអញ្ចឹងបងប្អូនគួរតែរៀបរឹកពៀធ្វើជាប្រពន្ធរបស់ប្រុសល្អឬក៏ប្តីល្អម្នាក់នឹងរៀបពីថ្ងៃនឹងតទៅចាសម័យថាបើសិនជាយើងការចង់ប្តីអ្នកមានតើយើងនេះចេះជួយគេគ្រប់គ្រងលុយកាក់អីចេះជួយគេគ្រប់គ្រងទេចាឲ្យបាយទឹកមហូបរបស់ប្តីចាឲ្យបាយទឹកមហូបរបស់កូនរួមទាំងប្រពន្ធពុកម្ដាយខាងគេបងប្អូនខាងគេបងប្អូនខាងយើងចាអញ្ចឹងសួរថាយើងចង់បានប្តីល្អមកតើយើងមានផ្នត់គំនិតក្នុងការមកជួយជ្រោមជ្រែងគាត់ជួយគាត់នៅផ្នែកណាមួយដែលយើងអាចជួយបានចាអញ្ចឹងគាត់គេគឺតបស្រួយតែគេត្រូវទៅរលុយយើងគឺជាអ្នកថែរក្សាលុយសួរថាយើងចេះថែរក្សាលុយអត់ហ្នឹងហើយស្រាប់តើចាយសាហាវមិនទាន់ចេះរលុយទេប៉ុន្តែប្រេនពីក្បាលដល់ចុងជើងអីអញ្ចឹងណាហ្នឹងហើយហើយអត់មានលុយនៅកប៉ៅទេសុខចិត្តខ្ចីគេទៀតទិញមានអ្នកខ្លះរហូតដល់ថ្នាក់ដេញតុងទិញទិញកាបូបទៀតបកាយហ្មងហើយនៅកំមសោះអញ្ចឹងមិនថាយកល្អកុំចាកុំអីគិតឲ្យបានវែងឆ្ងាយចាពីព្រោះថារាល់ទង្វើដែលយើងធ្វើ brand ដែលយើងប្រើចាហើយនឹងអត្តពកិរិយាដែលយើងជាពិសេសនៅពេលដែលយើងសង្វឹងចាខ្ញុំដឹងថាក្មេងស្រីទាំងអស់លើសអាយុ8-10អាចផឹកបានប៉ុន្តែផឹកឲ្យវាមានកម្រិតទោះបីយើងមានប្តីហើយក៏ដោយកុំផឹកឲ្យគេសែងកុំផឹកឲ្យគេដឹងពីចរិតដើមឬក៏កុំផឹកដល់ថ្នាក់អលូអាឡាដល់យើងផ្លេចម្ចាស់ការខ្លួនឯងអីអញ្ចឹងណាកុំអីហើយកុំឲ្យគេមកបំពេញយើងសូម្បីតែចាប់ដៃគៀកកធម្មតាតែយើងស្រវឹងហើយមនុស្សប្រុសរៀងដៃលះហាអញ្ចឹងយើងខ្លួនឯងត្រូវការពៀខ្លួនត្រូវមានភាពថ្លៃថ្នូរបើសិនជាយើងអត់មានភាពថ្លៃថ្នូរនៅក្នុងខ្លួនទេបុរសម្នាក់ដែលជាប្រុសល្អនេះឈរមើលយើងហើយពេលដែលគាត់ឈរមើលទៅឃើញយើងមានកត្តាផ្ទៃប្រហែលឬក៏មានកត្តាដែលលក្ខណៈថាអត់សូវល្អចាអញ្ចឹងឱកាសមួយនោះគឺបាត់តែម្ដងចាអញ្ចឹងបើសិនជាយើងមនុស្សស្រីដែលល្អសុគតសុគមចាញញឹមញញែមដោយបែបលក្ខណៈប្រជាប្រិយភាពអូខេណាចានិយាយស្ដីដែលមានការគោរពអោនលំទោនអាកប្បកិរិយារបស់យើងហើយអារឿងចរិតយើងនោះគឺមួយឯងតែនេះការគិតចាំមើលយើងគិតបានវែងឆ្ងាយប៉ុណ្ណានៅពេលដែលមានបញ្ហាការគ្រប់គ្រងខួរក្បាលការគ្រប់គ្រងចិត្តចាការមានគំនិតរបៀបម៉េចនេះគឺជាកត្តាសំខាន់អញ្ចឹងមនុស្សប្រុសនៅពេលដែលគាត់ជ្រើសរើសយើងទី1គាត់មើលអត្តចរិតទី2គាត់មើលការគិតទី3គាត់មើលគ្រួសារទី4គាត់មើលបុគ្គលម្នាក់ហ្នឹងមកហ្នឹងគឺមកជាមកជួយគាត់ឬមួយក៏មកបំផ្លាញគាត់ចាអញ្ចឹងយើងចង់ជួយឥឡូវយើងកំពុងរស់នៅជាមួយឪពុកម្ដាយអញ្ចឹងយើងគួរណាស់តែចាប់ទុកថានេះគឺជាប្តីយើងនេះគឺជាគ្រួសារយើងតែយើងនឹងជួយឪពុកម្ដាយយើងរបៀបម៉េចយើងហាត់ពត់ខ្លួនឯងរបៀបម៉េចចង្ក្រានចានក្បានចាឲ្យជាមួយនឹងលុយកាក់ចាឲ្យនឹងការគិតការចាត់ចែងតែយើងចេះប៉ុណ្ណាបើបងប្អូនខ្ជិលនៅតែឲ្យឪពុកម្ដាយធ្វើឪពុកម្ដាយស្អីតិចសួរប៉ាតិចសួរម៉ាក់អានេះពឹងប៉ានេះពឹងម៉ាក់មានបញ្ហាប៉ាម៉ាក់ឈឺស្កាត់អត់ទេតោះគេយកថ្នាំឲ្យផឹកអត់មានម្ចាស់ការអត់ចេះគ្រប់គ្រងខ្លួនឯងប្រុសល្អគេអត់ត្រូវការប្រពន្ធបែបហ្នឹងមកបំពល់ទុកគេទេចាមកដល់មករោរឿងគេអត់ចេះទប់កំហឹងហើយមករោរឿងគេមួយថ្ងៃចាប់កំហុសគេចាហើយចេះតែមានបញ្ហាហ្មងនិយាយទៅមានមនុស្សស្អីមួយចំនួនបញ្ហាអត់ចេះចប់ហ្នឹងហើយរួចតែពីបញ្ហាមួយនេះចេញបញ្ហាមួយថ្មីទៀតអញ្ចឹងមនុស្សប្រុសទោះបីគាត់ប្រកាយយ៉ាងណាក៏ដោយគឺដូចថាឱកាសឲ្យមនុស្សស្រីចេះទៅរឿងពេចហ៎អញ្ចឹងជាហេតុមួយធ្វើឲ្យគាត់នេះគឺអត់មានឱកាសថ្មីគាត់គិតអត់បែកទេចាឲ្យគាត់អត់ខ្លាហានមនុស្សស្រីហ្នឹងគឺចាំទៀងជើងគាត់ពីក្រោយរហូតហ្មងអញ្ចឹងចង់ឲ្យបងប្អូនថាបើចង់ឲ្យប្តីមានចង់ឲ្យប្តីមានឋានៈនុក្រមឬក៏ចង់ឲ្យប្តីយើងមានលុយច្រើនចាមានកិត្តិយសមានកេរ្តិ៍ឈ្មោះចាំបានគេនិយាយថា
ក្រោយពីក្រោយបុរសដ៏ជោគជ័យរមែងតែមានស្ត្រីដែលពូកែនៅពីក្រោយមិនមែនពូកែដល់ពូកែជាមនុស្សប្រុសហ្នឹងទេតែមនុស្សស្រីដែលពូកែចាត់ចែងពូកែនឹងជួយគាត់ពូកែលើកទឹកចិត្តពូកែគាំទ្រប្តីចា៎ហើយយើងនៅពីក្រោយខ្នងហ្នឹងគឺយើងមិនដែលរស់រឿងគេដោយខុសហេតុផលឡើយចា៎អញ្ចឹងមនុស្សស្រីដែលតែមែងតែតែងតែរស់រឿងប្តីតែងតែយំសោកខ្ញុំចង់ប្រាប់ថានៅកមុំយំប៉ុណ្ណឹងទំរំតាមានប្តីទំរំតាមានអំរែកមានការទទួលខុសត្រូវមានកូនចាមានឪពុកម្ដាយក្មេកនិងមានមុខរបរការងារមានកូនចៅមានសម្ពាធយំប៉ុណ្ណាចង់ប្រាប់បងប្អូនស្ត្រីដែលមិនទាន់ការប្តីថាបងប្អូនអត់ stress ទេចាបងប្អូនអត់ទាន់មានអំរែកទេបងប្អូនមិនទាន់មានចំណាយទេអញ្ចឹងសូមគិតឲ្យច្បាស់ថាបងប្អូនគឺនៅក្នុងវ័យមួយដែលគេហៅថាសោយសុខចាអញ្ចឹងកុំណាកុំគិតខ្លួនឯង stressមនុស្សស្រីដែលអាចរែកពុនការ stress រហូតប្រាប់ខ្លួនឯងថាអញអត់ stress ទេអញអត់ stress ទេមិននិយាយចង់បានណាបងប្អូនត្រូវរកវិធីមកលើកទឹកចិត្តខ្លួនឯងឲ្យបានច្រើនយកខ្លួនឯងទៅប្រៀបអ្នកណាដែលគេពិបាកជាងយើងហេតុអីបានខ្ញុំប្រាប់អញ្ចឹងខ្ញុំចង់ឲ្យបងប្អូនក្លាហានហាត់ពុតលុតដំអាផ្លូវចិត្តផ្លូវគំនិតខ្លួនឯងឲ្យទទួលយកអ្វីដែលពិបាកឲ្យបានច្រើនចាក្នុងនាមជាប្រពន្ធល្អរបស់ប្តីប្រពន្ធល្អជាម្ដាយល្អជាកូនប្រសាល្អជាបងថ្លៃល្អអីហ្នឹងណាគឺយើងទទួលការពិបាកបានច្រើនដោះស្រាយបញ្ហាបានច្រើនជាងគេហើយដោយសុបាយចិត្តទៀតបងប្អូនគ្រួសារបងប្អូនខ្ញុំហ៊ានធានាថានឹងមានសុខសុភមង្គលជាជាមិនខានបងប្អូនត្រូវដឹងថាស្ត្រីគឺជាគេទៅថាជាបេះដូងក្នុងគ្រួសារអញ្ចឹងចង់ឲ្យគ្រួសារល្អចង់ឲ្យគ្រួសារមិនល្អចង់ឲ្យវិនិច្ឆ័យហើយក៏ស្ត្រីអាចធ្វើបានដែរតែប៉ុន្តែរុងរឿងចាគ្រួសារមួយដែលរុងរឿងដែលប្តីអាចមានអ្វីដែលល្អល្អគ្រួសារយើងចេះតែដូចថាចេះតែល្អទៅអញ្ចឹងណាចាក្នុងនឹងមានចំណែកមនុស្សស្រីយ៉ាងពិតប្រាកដអញ្ចឹងមនុស្សស្រីយើងគឺសំខាន់ខ្លាំងណាស់នៅក្នុងជីវិតគ្រួសារចង់ឲ្យល្អគឺល្អចង់ឲ្យអាក្រក់គឺអាក្រក់ហើយកុំប្រាប់ណានេះយើងស្រីដូចគ្នាកុំប្រាប់ណាថាយើងអត់ដឹងណាចាដឹងថាខ្លួនឯងកំពុងធ្វើអ្វីដឹងថាខ្លួនឯងធ្វើនឹងបានលទ្ធផលអ្វីអញ្ចឹងពីថ្ងៃនេះតទៅចង់បានប្តីល្អត្រូវធ្វើខ្លួនជាប្រពន្ធល្អចង់បានមនុស្សប្រុសល្អធ្វើប្តីត្រូវធ្វើខ្លួនជាមនុស្សស្រីល្អចាធ្វើជាប្រពន្ធល្អរបស់គេម្ដាយល្អរបស់គេកូនសាល្អរបស់គេត្រូវមានកត្តា3 4នឹងឯងអត្តចរិតល្អចាត្រូវមានអកប្បកិរិយាល្អរំតុំការគិតផ្លូវចិត្តផ្លូវគំនិតចាការចាត់ចែងនឹងចាត់ចែងទាំងខ្លួនឯងឲ្យបានសិនហើយចាត់ចែងទៅដល់គ្រួសារទុកដាក់ចាការដូចថាចាត់ចែងការទុកដាក់ចាហើយនឹងទាំងផ្លូវកំណត់ផ្លូវចិត្តហ្នឹងយើងត្រូវឲ្យរឹងពាំរឹងមាំដើម្បីមកជួយមនុស្សប្រុសម្នាក់ហ្នឹងបើបងប្អូនមនុស្សស្រីបែបហ្នឹងទោះបីជាការមិនបានប្តីល្អមនុស្សប្រុសម្នាក់ហ្នឹងក៏គង់តែคล้ายទៅជាប្តីល្អហើយក៏គង់នឹងគេហៅថានឹងអាចទៅជាមនុស្សម្នាក់ដែលលេចធ្លោក្នុងសង្គមនឹងទៅជាមនុស្សល្អដោយសារតែគាត់បានប្រពន្ធល្អធ្វើជាប្រពន្ធល្អធ្វើជាស្រីល្អសម្រាប់សង្គមល្អមួយនឹងដើម្បីគ្រួសារល្អមួយនឹងនឹងជីវិតល្អរបស់យើងខ្លួនឯងមិនដើម្បីអ្នកណាទេចាអញ្ចឹងបងប្អូនទាំងអស់គ្នាធ្វើបានអត់ទេដើម្បីធ្វើជាប្រពន្ធល្អរបស់ប្រឡោជូនប៉ុណ្ណាឲ្យមនុស្សស្រីដែលអត់ទាន់មានគូទាំងអស់ឲ្យមានប្តីល្អល្អឲ្យរើសបានមនុស្សប្រុសល្អមកកាន់ជីវិតរបស់យើងទាំងអស់គ្នាណាចាសុខសប្បាយទាំងអស់គ្នាហើយជូនពរឲ្យមានសុខសុភមង្គលនៅក្នុងក្រុមគ្រួសារជាពិសេសស្ត្រីណាដែលមិនទាន់មានប្តីនេះក៏សូមឲ្យបានប្តីល្អទាំងអស់គ្នាសុខសប្បាយអរគុណច្រើន